បាទជម្រាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងនិយាយអំពីរបៀបដំឡើង Google Drive នៅលើកុំព្យូទ័ររបស់យើងដែលជាទូទៅយើងប្រើប្រាស់ Google Drive នេះគឺសម្រាប់ upload ឯកសារនិងចែករំលែកឯកសារពីព្រោះវាមានការផ្ដល់នៅទំហំដល់ទៅ 15G ដោយឥតគិតថ្លៃតែម្ដងហើយវាមានភាពងាយស្រួលមែនតើក៏ប៉ុន្តែបញ្ហានៅត្រង់ថាគឺនៅពេលដែលយើងប្រើប្រាស់វាទៅត្រឹមអនឡាញគឺវាមិនទាន់ពេញលេញនៅឡើយអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញថាតើយើងដំឡើងមិនទៅឲ្យវាពេញលេញយើងអាចប្រើប្រាស់ទាំង offline និង online ដោយក្នុងនោះដែរគឺនៅពេលយើងដំឡើងហើយគឺជាធម្មតាវាមិនបង្ហាញនៅក្នុងកន្លែង sidebar ឬក៏ចំហៀងរបស់ Windows Explorer ទេអញ្ចឹងគឺខ្ញុំនឹងបង្ហាញពីទី1គឺរបៀបការដំឡើងនៅ Google Drive ទី2គឺធ្វើយ៉ាងណាឲ្យ Google Drive ហ្នឹងគឺវាមិននៅត្រង់កន្លែងតែណាបាទអញ្ចឹងជាជំនាញដំបូងបងប្អូនបើកនៅ browser ណាមួយដែលបងប្អូននិយមប្រើហើយវាពាក្យថា download Google Drive ចុចលើពាក្យថា enter បាទអញ្ចឹងនៅត្រង់កន្លែងដំបូងគេនេះគឺ download Google Drive ចុចលើវាមក scroll down បាទហើយឃើញពាក្យ download ចុចលើ download ទៅហើយចុចលើពាក្យថា agree and download បាទអញ្ចឹងដោយសារខ្ញុំធ្លាប់ download ម្ដងហើយអូខេអញ្ចឹងចុចលើពាក្យថា open folder អូខេបាទអញ្ចឹងនៅត្រង់កន្លែងតនេះយើងអាចដំឡើងបាន double click មកអូខេចុចលើពាក្យថា yes អូខេអញ្ចឹងយើងចាំវាបន្តិចណាបាទវាមិនយូរទេវាដំឡើងតែមួយផ្លេតទេ alright អញ្ចឹងវាចប់ហើយអូខេវានឹង load មកផ្ទាំងហ្នឹងគឺមាន3ជំហានសម្រាប់យើងបំពេញព័ត៌មានដើម្បីនឹងអាចប្រើប្រាស់វាបានអូខេវាកំពុងតែចេញមកហ្នឹងបាទអូខេចេញមកហើយចេញលើចុចលើពាក្យថា start get started បាទនៅត្រង់កន្លែង sign in នេះគឺយើងបំពេញព័ត៌មានរបស់យើងមកបាទអញ្ចឹងខ្ញុំធ្លាប់បំពេញម្ដងហើយក៏ប៉ុន្តែខ្ញុំលុបវិញដោយសារតែខ្ញុំចង់បង្ហាញបងប្អូនអំពីរបៀបការធ្វើពីដើមដល់ចប់ណាបាទពេលយើងបំពេញ email ចប់ចុចលើពាក្យថា next អូខេហើយត្រង់កន្លែងទៅនេះគឺដូចយើង sign in Gmail ផងយើងអញ្ចឹងអូខេបន្ទាប់ពីដាក់ password រួចចុចលើពាក្យថា next អូខេដោយសារវាជាប់ two step verification អញ្ចឹងខ្ញុំត្រូវតែដោះនៅក្នុងទូរស័ព្ទខ្ញុំសិនបងប្អូនគឺខ្ញុំណែនាំឲ្យប្រើប្រាស់នៅ two step verification នេះពីព្រោះអីគឺវាមានសុវត្ថិភាពខ្ពស់បើទោះបីគេដឹង email គេដឹង password យើងក៏គេអាច log in បានដែរអូខេចុចលើពាក្យថា got it ហើយសម្រាប់ខ្ញុំមិន upload ឯកសារចេញពី desktop document ឬក៏ picture ទេពីព្រោះវាអាចច្រើនពេកឯកសារមកខ្ញុំដាក់ហ្នឹងក៏វាច្រើនដែរហើយនៅត្រង់កន្លែង photo and video upload size នេះវាមាន2ជម្រើសទី1គឺ high quality និងជម្រើសទី2គឺ original quality អញ្ចឹងបងប្អូនចុចនៅលើកន្លែងមួយនេះគឺមានន័យថាបងប្អូននឹង upload នៅឯកសារដែលមានគុណភាពខ្ពស់ក៏ប៉ុន្តែវានឹងកាត់បន្ថយនៅទំហំរបស់ file នោះបាទអញ្ចឹងខ្ញុំចុចលើពាក្យថា original quality ចុចពាក្យ next ហើយ got it មកហើយវាមានឲ្យយើងរើសហើយនេះសម្រាប់ខ្ញុំយកឥឡូវដោយសារតែខ្ញុំចង់ឲ្យវា sync គ្រប់ទាំងអស់អ្វីដែលមាននៅក្នុង browser online ដែលខ្ញុំបាន sign in ហ្នឹងគឺខ្ញុំចង់ឲ្យវាមានលើ desktop ដូចគ្នាណាបាទចុចលើពាក្យ start អូខេអញ្ចឹងកម្មវិធីរបស់យើងគឺបានដំឡើងជោគជ័យហើយបាទនេះគឺនៅត្រង់កន្លែងទៅនេះបាទប៉ុន្តែនៅពេលដែលយើងបិទអន្តរនេះគឺយើងមើលអត់ឃើញទេហើយយើងចង់ឲ្យ Google Drive ហ្នឹងនៅត្រង់មកកន្លែងទៅនេះណាអញ្ចឹងគឺមានមួយវិធីទៀតបាទអញ្ចឹងគឺបងប្អូនឃើញហើយគឺមាន2នេះគឺបងប្អូននឹង download វាទៅនៅខាងក្រោមវីដេអូហ្នឹងខ្ញុំដាក់ link ឲ្យហើយចុចលើហ្នឹងមក double click run ចុចលើពាក្យ yes អូខេបាទអញ្ចឹងយើងបាន add នៅ Google Drive extension ហ្នឹងគឺ
ដែលស្ថិតនៅក្នុងកន្លែងតនេះហើយបាទអូខេចាំបងប្អូនឃើញហ្នឹងគឺនៅត្រង់កន្លែងហ្នឹងណាបាទអញ្ចឹងយើងចុចកន្លែងហ្នឹងមកបាទហើយរបៀបរបបក្នុងការធ្វើការដូចគ្នាអញ្ចឹងឧទាហរណ៍ថាយើងចង់បង្កើត folder យើងបង្កើត folder ធម្មតាទៅអូខេយើងឧទាហរណ៍ដាក់ថា entertainment ហើយក្នុងនោះយើងអាចដាក់ដូចជាវីដេអូអីបាននៅក្នុងហ្នឹងហើយនៅពេលដែលយើងដាក់ទៅគឺយើងនឹងឃើញវាលោតសញ្ញាត្រង់កន្លែងទៅនេះបាទគឺសញ្ញាវល់ចុះវល់ឡើងហ្នឹងគឺមានន័យថាវាកំពុងតែ upload ហើយយើងអាចបើកមើលនៅក្នុង browser ក៏បានហើយនេះវាមានភាពងាយស្រួលមានន័យថាយើងអាចធ្វើការ offline ក៏បានដែរនៅពេលដែលមានអ៊ីនធឺណិតគឺវានឹង upload ឲ្យស្វ័យប្រវត្តិចូលទៅក្នុង Google Drive របស់យើងអូខេអញ្ចឹងមានភាពងាយស្រួលហើយនៅពេលដែលលោកគ្រូអ្នកគ្រូរបស់បងប្អូនប្រើប្រាស់ computer 2 ឬក៏3បើយើងប្រើប្រាស់នៅ Google Drive នេះដំឡើងនៅក្នុង computer របស់យើង2 3ហ្នឹងគឺឯកសាររបស់យើងហ្នឹងគឺយើងបើកមួយណាក៏ឃើញដូចគ្នាដែរអញ្ចឹងមានភាពងាយស្រួលឧទាហរណ៍ថាយើងធ្វើការមកពីផ្ទះមុនយើងហើយយើងចង់បើកឯកសារនោះនៅស្ថាប័នឬក៏នៅក្រុមហ៊ុនគឺក៏អាចធ្វើបានដែរមិនចាំបាច់យកកុំព្យូទ័រទៅមកច្រើនឧទាហរណ៍ថាខ្ញុំដាក់ឯកសារនេះមួយឧទាហរណ៍ខ្ញុំដាក់ចម្រៀងនេះមួយណាអូខេ copy មកចូលក្នុង Google Drive paste វាទៅបាទអញ្ចឹងដល់ពេលនោះគឺវានឹង upload ទៅស្វ័យប្រវត្តិហើយនេះឲ្យតែមាន file យើងដាក់ចូលគឺវានឹង upload ស្វ័យប្រវត្តិនៅពេលដែលវា upload ចប់មានន័យថាយើងអាចបើកbrowser ផងយើងមកបាទហើយយើងអាច sign in ទៅគឺយើងនឹងឃើញ file នោះដូចគ្នាដែរអូខេអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាពីដើមដល់ចប់ហើយដើម្បីទទួលបានព័ត៌មានឬក៏ចង់និយាយថាដើម្បីទទួលបានវីដេអូក្រោយៗទៀតជួយចុច subscribe ផងទៅនោះនៅពេលដែលមានវីដេអូថ្មីៗដែលខ្ញុំ upload គឺវានឹងបញ្ជាក់ចូលនៅក្នុង notification របស់ទូរស័ព្ទឬក៏ computer បងប្អូនហើយណាបាទអញ្ចឹងអរគុណហើយរីករាយសួស្តី